បងរៀបរាប់យ៉ាងណាឲ្យបងផ្លែងរាល់កាយវិញកាមនោសញ្ចេតនាស្នាមថាបជីវ៉ាធ្លាប់ឲ្យបងបើថ្ងៃក្រោយជួបនួនអងងន់ធ្វើខឹងឬកិច្ចពីរៀងរាល់ក្នុងចិត្តចង់សួរថាមាននឹកបងខ្លះទេធ្លាប់មានអូនហាមបងកុំមកធ្វើនិងធ្វើនោះរាល់ថ្ងៃប៉ុន្តែសុំបីមីស្គាល់ចរណៃបងមិនបានឃើញដូចមុនឡើយយេយេអេគ្មានអូនពីពំឡងរបស់បងខ្លាយទៅជាសោកខ្មៅពេលខ្លាំងក៏សើចពេលខ្លះក៏យំចាប់ពីថ្ងៃដែលអូនចេញទៅតាំងពីបងបែកអូនមិនទាន់រកបានញ៉ាំណាជំនួសនំណែមទាំងការពិនជាស្ដែងទោះបីខំសំដែងក៏នៅតែគ្មានណៃតើតួបាននៃភាពរីករាយចង់ផ្លេចអូនតែវាមិនងាយមិនអាចទូទាយថាខ្លួនឯងទៅជាបែបណាល្អអាក្រក់ក៏អូននឹងបងធ្លាប់សាងប្រវត្តិស្នេហាដែលគ្រប់គ្នាប្រាថ្នាចង់ឲ្យបានដូចយើងធ្លាប់មានអូនហាមបងកុំឲ្យធ្វើនិងធ្វើនោះរាល់ថ្ងៃប៉ុន្តែសុំបីមីស្គាល់ចរណៃបងមិនបានឃើញដូចមុនឡើយយេយេអេគ្មានអូនពីពំឡងរបស់បងខ្លាយទៅជាសោកខ្មៅពេលខ្លាំងក៏សើចពេលខ្លះក៏យំចាប់ពីថ្ងៃដែលអូនចេញទៅតាំងពីបងបែកអូនមិនទាន់រកបានញ៉ាំងណាជំនួសនំណែមទាំងការពិនជាស្ដែងទោះបីខំសំដែងក៏នៅតែគ្មានណៃអនុសាសន៍ដែលលូនដោយបងកន្លងមកចាំទាំងអង្មិនទាន់ដាច់អាឡ័យសងទុកវាក្នុងបែដងអាកាំងស្ថិតប្រែត្រជាងខំលាំងអារម្មណ៍នឹកអូនយកនិ่งបានត្រឹមគ្មានស្ងួនសល់តែភាពអាយកាThank you.
នុស្សាដែលលូនដោយបងកន្លងមកចាំទាំងអងមិនទាន់ដាច់អាឡ័យសងទុកវាក្នុងបែដងអកាំងស្ទៀតប្រាយត្រចាំងខំលាំងអារម្មណ៍នឹកអូនយប់នឹងបានត្រឹមគ្មានស្ងួនសល់តែភាពឯកាជាមួយភ្លេងកម្មវិធីកំសាន្តតខ្លួននៅក្បែរអ្នកគ្រប់ពេល